សូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទវិជ្រិនសារជាថ្មីម្ដងទៀតជាទីមេត្រីឥឡូវនេះដែរខ្ញុំមានវីដេអូមួយទៀតហើយដើម្បីចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានៅប្រទេសកម្ពុជាយើងបាទទីតាំងដែលខ្ញុំកំពុងតែថតនេះស្ថិតនៅបាទភ្នំកូនដំរីដែលស្ថិតនៅបាទស្រុកឃុំដំណាក់កន្ទុកខាងជើងស្រុកកំពង់ត្រាចខេត្តកំពតបាទបងប្អូនបានទស្សនាទស្សនវិជ្ជានៅទីតាំងនេះនៅលើទឹកដីខេត្តកំពតវិញម្ដងខ្ញុំធ្លាប់តែបង្ហាញអំពីទស្សនវិជ្ជានៅលើទឹកដីខេត្តបន្ទាយមានជ័យឥឡូវយើងមើលសម្រស់បាទនៅខាងភ្នំកូនដំរីដែលស្ថិតនៅក្នុងឃុំដំណាក់កន្ទុកខាងជើងស្រុកកំពង់ត្រាចខេត្តកំពតវិញម្ដងថាតើបាទមានសម្រស់ស្រស់ស្អាតបែបណាហើយផ្ទះបងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅតំបន់នេះតើមានការខុសប្លែកពីមុនឬក៏ស្រស់ស្អាតឬក៏ទស្សនវិជ្ជាបែបណាខុសពីខាងខេត្តផ្សេងបាទឥឡូវទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញដែលមានរូបភាពជាបន្តបន្ទាប់ដូចតទៅបាទសូមអភ័យទោសដល់បងប្អូនទុកជាមុនផងដែរចំពោះការអធិប្បាយរបស់ខ្ញុំបើមានការខ្វះខាតឬលើសលុះនៅពាក្យសម្ដីណាមួយក៏សូមអភ័យទោសដល់បងប្អូនពីចម្ងាយផងដែរឥឡូវខ្ញុំជាដ្រូនចាប់ផ្ដិតយកទស្សនវិជ្ជាជុំវិញជើងភ្នំសិនបន្ទាប់មកខ្ញុំនឹងបញ្ជាដ្រូនចាប់ផ្ដិតយកទស្សនវិជ្ជាផ្ទះបងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅខាងស្រុកកំពង់ត្រាចខេត្តកំពតឲ្យបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនវិជ្ជានៅទីតាំងនោះផងដែរបាទហើយបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងអ្នកមួយផងដើម្បីបាទទទួលបានវីដេអូថ្មីៗពី Channel ខ្ញុំបាទដែលថតអំពីទេសភាពប្រទេសកម្ពុជាយើងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីជាបន្តទៀតដោយសារនៅក្នុងបាទ Channel ថ្មីខ្ញុំបាទនេះគឺទើបតែមានអ្នក Subscribe តិចមែនទែនបងប្អូនហើយទើបតែបង្កើតថ្មីបាទអញ្ចឹងបាទខ្ញុំធ្វើវីដេអូចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនានេះអត់មានបានប្រាក់ខែពីណាមកទេបងប្អូនគឺខ្ញុំធ្វើដើម្បីបង្ហាញអំពីទស្សនវិជ្ជាចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាបាទហើយក៏សូមថ្លែងអំណរគុណដល់បងប្អូនដែលរស់នៅឯនេះសមុទ្រផងដែរដែលតែងតែឧបត្ថម្ភជាថវិកាសម្រាប់ខ្ញុំបាទនឹងដើម្បីចំណាយទៅលើការបាទទឹកដិតយកទស្សនវិជ្ជាចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនានិងចំណាយផ្សេងបាទព្រោះខ្ញុំថតទស្សនវិជ្ជាដើម្បីបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាគឺចំណាយច្រើនដែរបងប្អូនទាំងថ្លៃសាងឡានទាំងបាទការហូបចុកថ្លៃភ្លើងបាទនិយាយទៅសឹងតែមកសັບគ្រប់ដែរបងប្អូនបាទអញ្ចឹងខ្ញុំបាទបន្តថតទស្សនវិជ្ជាចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជារៀងរាល់ថ្ងៃនេះគឺដោយសារមានការឧបត្ថម្ភពីបងប្អូនយើងដែលរស់នៅឯនេះសមុទ្របាទគឺមិនសូវជាច្រើនណាទេបងប្អូនយូរបាទមានអ្នកឧបត្ថម្ភអញ្ចឹងក៏ខ្ញុំយកថវិកាហ្នឹងទៅដាក់យកទស្សនវិជ្ជាផ្សេងចែកជូនបងប្អូនទាំងអស់គ្នាទស្សនានិងរៀបចំបានផ្សព្វផ្សាយនៅក្នុង Channel YouTube ចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាផងដែរបាទឥឡូវយើងក៏លេខមកមើលទស្សនវិជ្ជាផ្ទះបងប្អូនប្រជាពលរដ្ឋដែលរស់នៅខាងស្រុកកំពង់ត្រាចបងប្អូនមើលគាត់រស់នៅជារបៀបស្រុកស្រែជនបទចំតែម្ដងបងប្អូននេះពេលគាត់ផ្ទះគាត់មានមកដីហ្នឹងគាត់ធ្វើតែផ្ទះនៅហ្នឹងហើយមានដាំដូងមានបន្លែប្លុកហើយគឺមកជុំវិញសិតតែស្រែបាទជុំវិញផ្ទះគាត់សិតតែស្រែហើយសម្បូរដាំដូងបងប្អូនដាំដូងដាំត្នោតមួយជួរហ្នឹងគឺច្រើនតែម្ដងបាទឥឡូវខ្ញុំជាដ្រូនផ្ទះយកទស្សនវិជ្ជាផ្ទះបងប្អូនប្រជាពលរដ្ឋជាបន្តទៀតនៅតំបន់នេះចែកជូនបងប្អូនទាំងគ្នាបានឃើញបងប្អូនឃើញទស្សនវិជ្ជាដ៏ស្រស់ស្អាតមែនទែនបងប្អូននៅទីតាំងនេះហើយផ្ទះមួយសិតតែដើមដូងទាំងអស់តែម្ដងសម្បូរដូងមែនទែនតែម្ដងបងប្អូនមកផ្ទះមិនក្រោមពី20ដើមនេះមកកន្លែងបងប្អូនឃើញហើយផ្ទះគាត់មានសូវជាធំណាស់ណាទេបងប្អូនតូចទេបាទឥឡូវខ្ញុំជាដ្រូនចាប់ដាក់យកទស្សនវិជ្ជានៅតំបន់នេះឲ្យបងប្អូនឃើញអំពីទស្សនវិជ្ជានៅខាងស្រុកកំពង់ត្រាចខេត្តកំពតបាទទស្សនវិជ្ជានេះគឺស្រស់ស្អាតមែនទេបើបងប្អូនធ្វើដំណើរទៅលេងហ្នឹងគឺយើងធ្វើដំណើរតាមតែផ្លូវទេបងប្អូនจะបានមើលពីលើអាកាសចេះទេថាស្ថានភាពផ្ទះបងប្អូនប្រជាពលរដ្ឋយើងទស្សនវិជ្ជានៅទីតាំងនេះទៅស្រស់ស្អាតបែបណា
mà nó được xem mọc đã tiêu từ phim trai chun bóng ôn từ ở bàn khơi thôi hay nó không bằng nó thông mua đi bằng một sạc thông là bằng cho bằng nó thông đi sao tẹp ca pro lần từng ở tẹp đong bóng ôn mà cứ về nếu trong thao đấy về riêng mong mà mong bấm bay bấm buôn rất bóng ôn chứ cả lần nó toàn kia riประมาณ đấy mà khai một cái ri lang tẹp đongข้าวชมเชียร์โตนจับได้จุดเทียบในที่ต่างในเชียร์มันต่อที่ใจจูนบางโอนออกในทัศนาเทียบบางโอนเชียร์เราได้สร้างชมเชียร์โตนนี่เรียกชาลแล้วบางโอนมาจึงก่อนเสาเฮียนเชียร์เลือดมาจึงกับเชียร์ยืนจืดแต่ใบบางโอนในสุบานทัศนาพองได้มาแล้วชมเชียร์โตนเชียร์มันต่อที่จับได้จุดเทียบเทียบบางโอนเชียร์ปลอดเรื่องได้เราเนิมมาดมหนึ่งเต็มดองให้ชมเตาที่ต่างนึกอันต้องทานเอาในขนาดคำใดทางการเรื่องบางโอนได้ซายังอันใดเตาอันใดรอเราที่ต่างนู่นจึงส่วนเขมรในที่ตั้งทานแต่ในที่ตั้งในชมประปงแต่เป็นเชียร์ทอดคือในตึกขังเล็กในพนมโคนนำไรและสถานกนงคมนำหนักกระตุ้นขังเชิงสำหรับกระปงตรายแค่กระโปงบ้างเรายังกระเลยเมื่อเดียบางโอนเชียร์ประเดิมที่มันต่อเตียนในโรนัลดมันในบางโอนเป็นมาดบตามเวียสไลด์บางโอนมาคือชมวินใดก่อนนั่นคือเวียสไลด์ดับดองบางโอนมาช่วงบางโอนในโรนัลดิสมอร์กระจูจัดบีบหาโรนัลบีบสองสไลด์แบบนี้มาโจทุสนาวิดีโอเดี๋ยวให้บางโอนเคยอย่างนี้แต่ก่อนคือเรามาจมมาดมมาคือไปที่ตั้งทอมเจียคือชาวการคือบริษัทอแต่ดอมบางโอนซาที่ตั้งเบียนเชียร์โรงจ่าหรือก็ใส่เต้มาคือเมียนแต่เตี้ยบางโอนเชียร์ปลอดมันสไลด์เราเราทอมระเบิดแต่ดอมบางโอนมาให้เบิร์เตี้ยบางก่อนมาดมสตาร์ดัมโดงก็แต่ดอมมาจึงกดหลวงมาชนะมันสร้างกดหลวงตัดปลายโดงครบได้ปันแต่ใครต่อทำลายเท่าคนท้ายยังมาดังที่แต่ซาโดงชราเนาะคนที่ตั้งโดงชราเป็นเต้มาให้เป็นแต่เราลมแต่เป็นเราจากสู้จากไอเต้ตามชวนนั่งมาคือเราลมจากออกแต่ดองคือกราบครูกระหอมา
ឥឡូវនេះខ្ញុំបានជាដ្រូនចាប់ដាក់យកទស្សនភាពបាទនៅខាងលិចភ្នំកូនដំរីឃុំដំណាក់កន្ទួតស្រុកបាទកំពង់ត្រាយខេត្តកំពតជាច្រើននាទីហើយបងប្អូនចឹងវីដេអូនេះមានរយៈពេលតែបាទ13នាទីទេឥឡូវនេះវីដេអូខ្ញុំក៏ជិតដល់ទីបញ្ចប់ផងដែរបាទក៏សូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាផងដែរដែលបានចូលរួមទស្សនាវីដេអូយើងខ្ញុំតាំងពីដើមរហូតដល់ទីបញ្ចប់ហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាសូមមានសុខភាពល្អទាំងណាមកណាជួបតែសុខសុវត្ថិភាពតាមផ្លូវរោគស៊ីទទួលទានមានបានមានសុភមង្គលនិងក្តីសុខក្នុងគ្រួសារជានិរន្តរ៍តទៅផងដែរកុំភ្លេចរងចាំតាមដានទស្សនាវីដេអូថ្មីៗជាច្រើនទៀតផងដែរខ្ញុំនឹងចែករំលែកទស្សនវិជ្ជាផ្សេងៗនៅប្រទេសកម្ពុជាយើងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជារៀងរាល់ថ្ងៃបាទសូមមេត្តាជួយចុច Subscribe បាននៅ Channel YouTube ថ្មីរបស់ខ្ញុំបាទម្នាក់មួយផងដើម្បីបាទទទួលបានវីដេអូថ្មីៗក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីៗចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជារៀងរាល់ថ្ងៃទៀតផងដែរហើយនៅក្នុង Channel YouTube ដែលខ្ញុំចាស់ហ្នឹងបាទគឺវីដេអូទាំងប៉ុន្មានដែលក្នុង Channel YouTube ចាស់បងប្អូនអាចទស្សនាបាទទស្សនវិជ្ជានៅក្នុង Channel YouTube ចាស់ទាំងអស់តែម្ដងបងប្អូនគឺអត់មានបាត់តាណាទេអញ្ចឹងបើ Channel YouTube ចាស់មានការអាប់ដេតឬក៏ដំណើរការវិញធម្មតាខ្ញុំនឹងបន្តចែកជូនបាទនៅវីដេអូនៅក្នុង Channel YouTube ចាស់តែជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរហើយក្នុង Channel YouTube ថ្មីនេះដែរក៏វីដេអូក៏មានជាបន្តជារៀងរាល់ថ្ងៃផងដែរឲ្យបងប្អូនទាំងអស់គ្នាបានទស្សនាកំសាន្តអារម្មណ៍បាទជារៀងរាល់ថ្ងៃអំពីទស្សនវិជ្ជានៅប្រទេសកម្ពុជាយើងគឺ Channel ពីរនោះគឺអាចជាមិចចូលគ្នាបងប្អូនបាទគឺទស្សនវិជ្ជាគឺបាទគឺដូចមិនថាវីដេអូមិនមែនវីដេអូដូចគ្នាគឺទស្សនវិជ្ជាគឺខ្ញុំផ្សាយពីទស្សនវិជ្ជាប្រទេសកម្ពុជាយើងទាំងអស់តែម្ដងដូចគ្នាតែម្ដងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានៅប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នហើយវីដេអូគឺខុសគ្នាបងប្អូនអត់មានដូចគ្នាទេគឺវីដេអូខ្ញុំគាត់ថាខ្ញុំមួយផ្សាយទៅវីដេអូផ្សេងមួយផ្សាយវីដេអូផ្សេងចឹងតែទស្សនវិជ្ជាប្រទេសកម្ពុជាយើងដូចគ្នាបាទឥឡូវវីដេអូខ្ញុំដល់ទីបញ្ចប់ហើយបងប្អូនបាទក៏សូមអរគុណបាទសូមជម្រាបលា